ថ្ងៃហ្នឹងដេកដេកដេកមើល Facebook ទៅឃើញវីដេអូបងស្រីម្នាក់នោះគាត់ញ៉ាំមីនៅជួននិយាយនៅផ្ទះមានមីស្រាប់អញ្ចឹងទៅក៏មកធ្វើមីញ៉ាំដែរហើយសម្រាប់មីឆាខ្ញុំមិនអ្នកចេះចុងភៅតជំនាញអីទេបងប្អូនអើយយកតែឆាឆាឈីវឈីវឆុលឆុលឲ្យតាបានបានញ៉ាំទៅនេះពេលថតហ្នឹងបានថតខ្លះអត់ខ្លះព្រោះឡែតែជំនុំគ្នាមួយប្តីហើយក៏បានដាក់ថៃខបន្តិចថៃខបន្តិចទៅឲ្យវាមើលទៅវាមានពណ៌សម្បូរស្អាតហើយវាមានសាច់ដែរតែទៅពេលឆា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 យូរទៅបាត់សាច់ថៃខលីហើយបើបន្លែមើលទៅដូចច្រើនដែរឡើងចង់មកផ្ទះតែពេលដាក់មីចូលឆាចូលឆាឡើងដាក់មីចូលបាត់បន្លែអស់លេងឃើញតែមី។